អូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនអំពីការប្រើប្រាស់ moving average និងការតម្លើង moving average ណា moving average មានអីខ្លះហើយវាមានរឿងអីខ្លាំងយើងមិននិយាយរឿងមួយផ្នែកមួយផ្នែកមួយផ្នែកនៅពេលចប់បាត់ហើយយើងនឹងនិយាយ tutorial tutorial គឺខ្ញុំនិយាយរហូតប្រហែលជា4-10 EP រហូតដល់វាចប់ហើយធ្វើការ upload លើ YouTube ណាអញ្ចឹងឯនេះយើងមកធ្វើការ install moving average ឡើងហើយ moving average ប្រើការយ៉ាងមិនខ្លះអូខេមកលំដាប់ទី1នៃការបើកគេហៅថាបើកគេនៅពេលយើងបើក MT4 មកណានៅពេលយើងបើក MT4 មកយើងនឹងឃើញបែបនេះនេះនេះកញ្ចក់បែបនេះណាយើងនឹងឃើញកញ្ចក់មួយណាដែលជាផ្ទាំងមួយនៅលើ window យើងដែលមានខាងលើដូចជា logo អញ្ចឹងណា logo លេខ MT4 ឈ្មោះ broker ប្រភេទ broker ដែលប្រើប្រភេទ account ដែលប្រើប្រភេទ currency ដែលកំពុងទាញយកមកប្រើនៅខាងលើយើងមកមើលទៀតថាមានអីទៀតយើងមាន currency ទាំងនេះទាំងនេះយើងអាចដូរពណ៌បានណាស្ទើរតែទាំងអស់អាចដូរពណ៌បានអូខេនិយាយចេះវិញស្ទើរតែទាំងអស់អាចដូរពណ៌បានអូខេណោះបន្ទាប់មកទាញខ្ញុំមិនតូចបន្តិចយើងនឹងនិយាយរឿងសំខាន់វិញអូខេយើងកំពុងនិយាយថា moving average គេ install យ៉ាងម៉េចបើសិនយើងបើក្រាបធម្មតាមកវាចេញជាក្រាបបែបនេះណាវិធីការរៀបចំរបស់យើងតិចនិចទី1គឺយើងធ្វើការចុចស្ដាំបើសិនយើងអត់មានឃើញអីនៅខាងលើនេះបើសិនយើងអត់មានឃើញ tool នៅខាងលើនេះចេញមកយើងចុច view toolbar ឃើញណាអានេះជាការទាញ tool យកមកប្រើប្រាស់ standard view toolbar chart view toolbar line view toolbar time frame ឃើញណាអញ្ចឹងនៅពេលយើងទាញចេញមកហើយណាបើសិនជាអ្នកប្រើប្រាស់ធម្មតាអ្នកដែលគេកញ្ចក់គេធំដុំឬក៏គេមានវិធីប្រើប្រាស់គេចង់បានគេអត់ខ្វល់ពីទំហំនៃកញ្ចក់គេដាក់វាចោលអញ្ចឹងគេចុចនេះមិនសិនចុចទៅលើ span វានឹងទាញកញ្ចក់ពីឆ្វេងពីស្ដាំមកឆ្វេងមកស្ដាំអានេះស្ដាំឆ្វេងស្ដាំពីស្ដាំមកឆ្វេងឲ្យត្រូវហើយត្រូវនៅថៃយូរហើយជាច្រឡំអូខេបន្តមកមិនទៀតបន្តមកយើងធ្វើការដូរពណ៌មែនទេធ្វើការដូរពណ៌ពឹបឃើញណានៅពេលយើងបើកគេថាឆាតថ្មីថ្មីវាជាប្រភេទបាបែបនេះហ่ะជាបាប្រភេទជប៉ុនដែលគេប្រើអញ្ចឹងវាមានពួកប្រភេទបាឆាត candlestick ឆាតហើយនឹង line ឆាតអញ្ចឹងយើងទៅមើលថាអា4ហ្នឹងមានអីខ្លះណា4ហ្នឹងមានអីខ្លះយើងមកមើលបាឆាតនេះជនជាតិជប៉ុនចូលចិត្តប្រើណាព្រោះពេលបើកនឹងបិទហ្នឹងវាស្រួលមើលវាស្រួលមើលត្រង់ថាវាតគ្នាយ៉ាងវាតគ្នារហូតណាអញ្ចឹងវាដូចជាសុរគុអញ្ចឹងគេចូលចិត្តប្រើចូលចិត្តជប៉ុនតែសម្រាប់ខាងអាស៊ីយើងរបៀបអាស៊ីសុទ្ធថៃអីហ្នឹងខ្មែរហ្នឹងគេចូលចិត្តប្រើ candlestick គេចូលចិត្តប្រើបន្ទាប់មកខាងអាមេរិកឃើញថាប្រើតែមានសុខភាពគេមកប្រើតាមបន្ទាប់មកខាងអាមេរិកមែនពួកអាអ្នក trade មើលតែទីផ្សារមើលតែតម្លៃគេប្រើ line ណាអញ្ចឹងយើងត្រឡប់មកមើលវិញមិនថាប្រើ candlestick មួយណាទេណា trade បាន profit ដូចគ្នាពួកអាហ្នឹងវាជាឧទាហរណ៍នៃតម្លៃចេញនិងតម្លៃចូលតម្លៃបាននៃតម្លៃបិទនៃ currency នីមួយៗដែលយើង trade ទេវាអត់មែនជាថា 100% គឺអាហ្នឹងជាការបិទទេ broker ផ្សេងគ្នា broker ខុសគ្នា candlestick ខុសគ្នាណាអូខេយើងមកមើលយើងមកបើកជា candlestick បើសិនជាយើងអត់ចង់ដូរពណ៌បើសិនជាចង់ដូរពណ៌ចុចស្ដាំ property ឃើញទេយើងឃើញត្រង់នេះហ៎តែសំខាន់ណាស់នេះយើងឃើញណាយើងឃើញ bull អានេះគឺ up គឺឡើងវាចូលគ្នា down វានៅជាមួយ bear ឃើញណាអញ្ចឹងបើយើងចង់ឲ្យ candlestick ឡើងជាពណ៌ខៀវយើងដាក់ bull ឃើញណាយើងដាក់ bull candlestick ចុះជាពណ៌ខៀវយើងដាក់ bear មកពឹបអ
អូខេនេះជាការដូរពណ៌ candlestick ណាហ่ะបន្ទាប់មកអីទៀតបន្ទាប់មកគឺអីទៀតបន្ទាប់មកគឺការទាញយកមួយអាវរិចយកចេញមកប្រើណាហ่ะ insert indicator train យក moving average យើងមើលថាទី1ចុចទៅលើ indicator អាចចុចទៅលើ insert សិនទាញមក indicator ទី2ចុចទៅលើ train ទី3ទៅជា moving average អានេះជាការទាញ indicator យកមកប្រើដល់ពេលយើងចុចតាមអញ្ចឹងមកហើយយើងបាន window មួយចេញជាពាក្យថា moving average ណាហ่ะ window នេះណាហ่ะវាមានពាក្យថា parameter និង ma method apply to chain ណាហ่ะអញ្ចឹងយើងមករៀនម្ដងមួយម្ដងមួយថាមានអីខ្លះអាចូលមកមើលតិចមើលថាមានអីខ្លះអូខេត្រង់នេះពាក្យថា parameter នេះគឺជាការ set up តម្លៃណាហ่ะ set up តម្លៃនៃការប្រើប្រាស់ set up តម្លៃនៃការប្រើប្រាស់ period 200នេះគឺយើងឲ្យវាគណនាណាចំនួន200ចាប់ពីតម្លៃ1ខាងមុខទាញទៅខាងក្រោយ200 candlestick ណាបាត់តែថាម៉េចយើងមកបញ្យលម្ដងមួយម្ដងមួយសិនបាត់តែថាចាបាត់ថាយើងឲ្យតម្លៃនេះចាប់នេះមកទាញមកគណនាតម្លៃខាងក្រោយនេះ200 candlestick ដើម្បីគណនាឲ្យដើម្បីរកតម្លៃកណ្ដាលថាវានៅត្រង់ណានេះពន្យល់ងាយៗសិនណាថាតម្លៃកណ្ដាលការគណនាយកតម្លៃមធ្យមដែលវានឹងកើតឡើងអូខេណាបន្តមកមិនទៀតបន្តមកមិនទៀតបន្តមកយើងធ្វើការ insert មកអូខេអុយថាខ្ញុំដាក់100ខ្ញុំដាក់100ខ្ញុំចុចអូខេចុចអូខេដល់ពេលចុចអូខេពុបអាចជាង41ចឹងដល់តម្លៃនេះតម្លៃនេះស្មើ1តម្លៃស្មើ1បើសិនជាយើងចង់ដឹងថាវាស្មើ1ពិតប្រាកដមែនអត់សាក់ insert មួយទៀតindicator insert ប្រហែលដងក៏បានដែរកុំឲ្យតែវា period ដូចគ្នាយើងអាច insert បានរហូតយើង insert មួយមកដាក់ជាពណ៌ស្វាយក៏បានដែរអានេះជាទំហំរបស់វាគឺគេហៅថាទំហំអីគេទំហំរបស់សាច់ MA ណាគេសាច់ MA ធំមែនណានៅពេលយើងដូរដាក់50វាយកតម្លៃនឹងចែកនឹង50តម្លៃមធ្យមនៃ50ណាចែកទៅនឹង500តម្លៃមធ្យមនៃ500អញ្ចឹងវាជាទូរលេខដែលมันអាចកែប្រែឬបដូរបានតាមតែចិត្តយើងមែនណាយើងវាជាទូរលេខដែលយកចេញពីការគណនាពី candlestick បច្ចុប្បន្នទាញទៅខាងក្រោយទៅប៉ះ broker ដែលមានតរណីគ្រប់គ្រាន់វានឹងក៏គណនាខុសដែរណាត្រូវដឹងថា computer គណនាតាម data ដែលមានតរណីដែលមានណាហ่ะតរណីដែលមានណាបានវាគណនាដែរដូចជាគេពន្យល់ងាយៗពឿថាថាមនុស្សម្នាក់ចូលចិត្តតជក់បរិយរហូតតណ្ណ័យគាត់ជក់បរិយ10ឆ្នាំជាងហើយយើងដឹងហើយថាអប៉ែកនេះប្រកាសជាការរោគសួតបើមិនរោគសួតទេតិចតិចងាប់ដោយសារសួតហើយអាឃើញទេនេះជាតណ្ណ័យអាចប្រាប់អនាគតរបស់គាត់បានបើគាត់ជាមនុស្សម្នាក់ដែលធ្វើការបានមួយខែ300ដុល្លារតែចាយវីសាហៅមានស្រីច្រើនមានសង្សារច្រើនប៉ាវមិត្តភក្តិស៊ីយើងគាត់មើលតណ្ណ័យដែលគាត់ប្រាប់ថាជីវិតប្រចាំថ្ងៃយើងដឹងថាម្នាក់នេះអត់មានលុយຕົកទេឃើញទេនេះគឺតណ្ណ័យអញ្ចឹងកុំព្យូទ័រវាគាត់តែយកតណ្ណ័យថាម្នាក់ហ្នឹងរយៈពេល10ឆ្នាំមកគាត់ប្រាប់ជីវិតមិនម្នាក់ហ្នឹងរយៈពេល10ខែមកគាត់ប្រាប់ជីវិតមិនប្រាក់ខែគាត់ចំណូលប៉ុន្មានអីម៉ានអីម៉ានអាហ្នឹងគេថាតណ្ណ័យអញ្ចឹង MA នេះ moving average នេះមិនមែនជាទីតេទេណាវាជាឧបករណ៍មួយដែលគណនាចាក់ទូរលេខតណ្ណ័យដែលកើតឡើងហើយដើម្បីវិភាគថាអនាគតអាចនឹងខ្លាយទៅជាបែបណាវាមិនមែនជាទីតេបណាត្រូវដឹងថាវាមិនជាទីតេបទេអញ្ចឹង moving average នៅពេលដែលយើងប្រើជាទូទៅសម័យមុនគេប្រើត្រឹម200ណាគេប្រើ200កន្លែង method 2នេះគេដូរទៅជា exponential និង simple linear និង smooth ខុសគ្នា
exponential ផ្សេង linear ផ្សេងអីផ្សេងផ្សេងទាំងអស់យើងបញ្យល់ម្ដងមួយម្ដងមួយសិន simple តម្លៃធម្មតា exponential តម្លៃចាប់តែมันចាប់ខាងសាច់សាច់ខាងក្រៅគណនាដែលมันយកតន្ន័យដែលជាតន្ន័យมันមានជាតន្ន័យបើកគេថាតម្លៃបើកនៅ1000តែព្រឹកហ្នឹងវាចុះដល់900តែនៅពេលល្ងាចឡើងវាឡើងដល់1007វាឡើងដល់1008វាចុះដល់1007ហើយវាធ្វើការបិទត្រឹម1007អញ្ចឹងអាសាច់ដែលវាធ្លុះមកខាងលើខាងក្រោមនេះវាអត់យកមកគណនាវាយកតម្លៃកដាលមកឈុំដែលបិទបើកប្រចាំថ្ងៃយកមកគណនាហៅថា exponential បន្តមកមួយទៀតជាមួយមើល linear smooth smooth នេះយកពីតន្ន័យរបស់ exponential ចែកទាំង2អត់ជឿមែនណាសាកឲ្យមើលបើយើងដាក់ smooth 200តែបើយើងដំឡើងមួយទៀត exponential ត្រូវដំឡើង400 exponential ហ៎យើងដំឡើង350យើងដាក់ជាពណ៌លឿងជិះមើលស្រៀងគ្នាតែបើយើងដាក់400ដូចគ្នាបេះបិទឃើញណា smooth គុណនឹង2នៃ exponential exponential ទុយ exponential ត្រូវគុណនឹង2នឹង smooth smooth ត្រូវចែកចែក 50% នៃ exponential ណោះអ្វីដែលខ្ញុំ recommend ឲ្យប្រើគឺគេហៅថា linear linear គឺចាប់តន្ន័យទាំងអស់ខ្ញុំយកចិត្តប្រើ linear ព្រោះអី linear linear weight ខ្មែរអានចេះ linear weight អូខេត្រូវហើយគឺវាចាប់យកតន្ន័យទាំងអស់ទម្ងន់ទាំងអស់តន្ន័យបរិមាណទាំងអស់វាចាប់អញ្ចឹងបើយើងប្រើ linear weight អ្វីដែលយើងដឹងគឺការគណនានៃតម្លៃដែលវាច្បាស់ច្បាស់វាច្បាស់ជាងនិយាយចំទៅគឺវាគណនាតម្លៃបានច្បាស់ជាងប៉ុណ្្នឹងឯងណាហ៎អញ្ចឹងការប្រើ moving average គឺមានតែប៉ុណ្្នឹងឯងគឺនៅពេលដែលយើងប្រើ moving average ជាបាក់ធំណាជាបាក់ធំបើសិនជាយើង set up 100បើន័យថាវាគណនាពីតម្លៃ100 candlestick ពីមុខមកក្រោយបើថាពីនេះពីបច្ចុប្បន្ននេះមក100 candlestick 40 70នេះ100 candlestick អញ្ចឹងបរិមាណតម្លៃប៉ុណ្្នឹងឲ្យដឹងថាអត្រានៃការកម្លៀតចេញពី moving average នៅកម្រិតណាសម័យមុនគេគិតថាបើសិនជាវារត់តែឃ្លាតឆ្ងាយឬត្រឡប់មកវិញវាមានឱកាសត្រឡប់មករក moving average បានព្រោះ moving average ជាតម្លៃកណ្ដាលណាជាតម្លៃកណ្ដាលនៃទីផ្សារអញ្ចឹងបានន័យថាម៉េចបានន័យថាបើសិនជាយើងវាស់100ទៅឃើញមាននៅលើ candlestick យើងមានភាគរយគាត់ថាអូវាជារមូចតែនៅពេលដែលយើងសាកគិតផ្ទុយទៅវិញបើសិនជាយើងដំឡើងមួយទៀតដំឡើងមួយវិញអាវរិចមួយទៀតយើងដំឡើងដាក់200ដាក់ជាពណ៌លឿងយើងឃើញថា100ត្រង់នេះកាត់200អញ្ចឹងបានថាម៉េច200វាយកប៉ាតម្លៃបច្ចុប្បន្ននេះវាស់ទៅខាងក្រោយ200 candlestick ដើម្បីដឹងថាតម្លៃមធ្យមដែលនឹងកើតឡើងគឺប្រមាណត្រង់ណាតម្លៃមធ្យមដែលកើតឡើងគឺកម្ពស់ប៉ុណ្ណាអញ្ចឹងអត្រាដែលយើងឃើញគឺបើសិនជា100ក្រោម200គឺអត្រាការលក់ច្រើនជាងអត្រាការទិញនៃលុយនៃមាសអញ្ចឹងណា currency ខាងមុខគឺជា man currency ខាងក្រោយគឺជា quote អញ្ចឹងបានន័យថាបើសិនជាវាធ្លាក់ currency ខាងមុខមានការលក់ច្រើន currency ខាងក្រោយមានការទិញច្រើនអញ្ចឹងបានន័យថាបើសិនជា100ណា100នៅក្រោមខ្សែ200បានន័យថាម៉េចបានន័យថាអត្រាការទិញលុយដុល្លារហ្នឹងអត្រាការទិញលុយដុល្លារច្រើនជាងមាសធ្វើឲ្យមាសធ្លាក់ចុះក្រោមនេះគឺ moving average ណាគេថា train ដែលយើងយល់ពីពាក្យថា train ហ្នឹងណាគឺមកពីអត្រាការទិញលក់នៅបច្ចុប្បន្នអតីតកាលឲ្យវាកើឡើងវាធ្វើឲ្យ
វាអាចគណនាជាទួលលេខឲ្យយើងឃើញនៅពេលបច្ចុប្បន្នអញ្ចឹងមិនដឹងថាម៉េចតែត្រង់នេះបើសិនសុកសុកយើងឃើញថា100ខ្ពស់ជាង200គេឃើញណាអញ្ចឹងអត្រាការទិញមាស XAU នេះច្រើនជាងលុយដុល្លារ USD ច្រើនជាងលុយដុល្លារធ្វើឲ្យយ៉ាងម៉េចធ្វើឲ្យទីផ្សារនឹងបុកឡើងអញ្ចឹងអត្រាការមាសទិញមាសពេលនេះវាបដូរទៅជាអាវាទិញសុកសុកវាលើរបៀបសុកសុកបែរជាមានការបុកទិញលុយលុយដុល្លារទិញជាងមាសវាធ្វើឲ្យមាសបុកឡើងវូបឬព័ត៌មានអីមកក៏ដោយអានវាការឡើងតែបរិមាណនៃការទិញនៅបរិមាណមធ្យមបរិមាណមធ្យមគឺភាពដែលអាចទៅរួចហ្នឹងវានៅតែបង្ហាញនៅភាពត្រឹមត្រូវគឺបើសិនជានៅក្នុងតំបន់នេះពី100កាត់200នេះយើងលេងតែធ្វើការលក់នៅតាមតំបន់អញ្ចឹងការលេងរបស់យើងមានប្រសិទ្ធភាពជាងបើន័យថាពីនេះបើសិនជាវាមាន signal នៃការ sell យើងធ្វើការ sell ទៅជារឿយៗ sell ទៅជារឿយៗគឺបើសិនជាចុះមកយកអត់បានចុះឡើងទៅលើវិញយើង sell ចុះមកយកអត់បានឡើងទៅលើវិញយើង sell ឃើញណាវាមានអត្រាការលេងដែលមានគុណភាពជាងពួកវាបានអត្រាការអត្រាបរិមាណមធ្យមនៃតម្លៃយកមកវិភាគឲ្យយើងណាអានេះក៏ត្រូវជា moving average tutorial 1គឺ test ការធ្វើថាអ្នកទាំងអស់គ្នាយល់អត់បើអ្នកទាំងអស់គ្នាយល់ជួយ comment ផងដើម្បីខ្ញុំដឹងថាខ្ញុំធ្វើវីដេអូបន្ថែមទៀតអូខេ bye bye អ្នកទាំងអស់គ្នា